ាច់ញាតិស្នើអាជ្ញាធរស្រាវជ្រាវចាប់ឃាតករដែលសម្លាប់សកម្មជនបកប្រឆាំងលោកស៊ិនខុនមកផ្ដន្ទាទោសតាមច្បាប់គ្រួសារប្រួយបារម្ភពីសុវត្ថិភាពសកម្មជនគណបកប្រឆាំងអ្នកស្រីឡាញ់ថាវរីបន្ទាប់ពីអាជ្ញាធរថៃចាប់បញ្ជូនឲ្យអាជ្ញាធរកម្ពុជាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធយល់ថាចំនួនភ្ញៀវទេសចរនៅក្នុងពិធីបុណ្យអុំទូកមិនមានការកើនឡើងដោយការប្រកាសរបស់ក្រសួងទេសចរនោះឡើយក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានថានឹងពង្រឹងកសិកម្មមូលដ្ឋានបើឆ្នះឆ្នោតនៅឆ្នាំក្រោយរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានថ្ងៃនេះពឹស្ដាចលនានេះជាទីមេត្រីឃាតករបានសម្លាប់សកម្មជនគណៈបកសង្គ្រោះជាតិម្នាក់នៅរាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកាសាច់ញាតិជនរងគ្រោះចាត់ទុកអំពើឃាតកម្មនេះថាជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនិងស្នើឲ្យប៉ូលីសស្រាវជ្រាវចាប់ឃាតករមកផ្ដន្ទាទោសឲ្យបានឆាប់ចាប់ប៉ុន្តែសមត្ថកិច្ចបកស្រាយថាករណីនេះអាចជាប់ពាក់ព័ន្ធនឹងគំនុំផ្ទាល់ខ្លួនទៅវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះជនរងគ្រោះដែលស្លាប់នោះគឺជាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកស៊ិនខុនអាយុ31ឆ្នាំសកម្មជននយោបាយរូបនេះត្រូវបានជន់មិនស្គាល់មុខកាប់ត្រូវជាច្រើនកបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមភ្លៅនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលដល់ថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនឹងខ្នងរបស់សាកសពមានស្នាមកបិតកាប់ដាច់ជាច្រើនកន្លែងក្មួយស្រីជនរងគ្រោះកញ្ញាវ៉ាន់ស្រីពេជ្រប្រាប់វិទ្យុអាស៊ីសេរីនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាថាអំពើឃាតកម្មដ៏ព្រៃផ្សៃនេះជារឿងគំនុំនយោបាយព្រោះគាត់តែងតែបង្ហោះសាររឿងនយោបាយលើបណ្ដាញសង្គម Facebook និងចូលរួមឈឺឆ្អាលបញ្ហាសង្គមនិងនយោបាយដោយផ្ទាល់ផងដែរកញ្ញាបន្តថាជនរងគ្រោះជាមនុស្សស្លូតត្រង់មិនចេះផឹកស្រានិងមិនដែលមានចំនួនជាមួយអ្នកណានោះទេកញ្ញាស្នើឲ្យប៉ូលីសស្រាវជ្រាវរកចាប់ឃាតករមកផ្ដន្ទាទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់ខ្ញុំជាគ្រួសារខ្ញុំដឹងពួកគាត់ក៏ដូចខ្ញុំពួកគាត់វាជាទុកដាក់មួយដែរទុកក្មួយក៏ដែរហើយអ្នកក្នុងភូមិអីក៏កោបស្រឡាញ់ស្រាញ់ចូលចិត្តរាប់អានគាត់ដែរគាត់ដែរមានរឿងជាមួយអ្នកណាឯងហើយមើលការគោរពពួកដែរវិញគឺគាត់ពលរដ្ឋម្នាក់សុំមិនឲ្យបញ្ចេញឈ្មោះនិងសម្លេងថ្លែងថានៅយប់កើតហេតុនោះជនរងគ្រោះបានចេញទៅជុំគ្នាហូបចុកជាមួយនឹងមិត្តភក្តិ4នាក់នៅសួនសាធារណៈនៅឯមាត់ទន្លេក្បែរវត្តចាស់ក្រោយមកលោកស៊ិនខុននិងមិត្តភក្តិបានត្រឡប់មកវត្តចាស់វិញក៏ប៉ុន្តែមួយសន្ទុះក្រោយមកទៀតក៏បានចេញទៅមាត់ទន្លេម្នាក់ឯងម្ដងទៀតហើយក៏ត្រូវបានជន់ដៃដល់កាប់សម្លាប់តែម្ដងបច្ចុប្បន្នសពជនរងគ្រោះត្រូវបានសាច់ញាតិដឹកយកទៅធ្វើបុណ្យនៅស្រុកកំណើតនៅភូមិជេកឃុំចំប៉ានៅឯស្រុកព្រៃកបាស់ខេត្តតាកែវលោកស៊ិនខុនជាសកម្មជនបកប្រឆាំងដំបងគេដែលត្រូវបានជន់មិនស្គាល់មុខលុបវាយសម្លាប់ក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2021លោកស៊ិនខុនក៏ធ្លាប់ត្រូវបានជន់ដៃដល់មានគ្នា4នាក់កាន់ដំបងទីបនិងដាច់រលាស់វាលោកត្រូវក្បាលបែកចិញ្ចាមខាងស្ដាំនិងបាក់ឆ្អឹងដៃឆ្វេងហូរឈាមស្រោចពេញខ្លួនដេក12ថ្ងៃម្ដងរួចមកហើយកាលនោះជនរងគ្រោះអះអាងថាការប្រើអំពើហិង្សាលើរូបលោកនិងលើសកម្មជនបកប្រឆាំងផ្សេងៗទៀតគឺជាការគំរាមកំហែងផ្នែកនយោបាយព្រោះលោកគ្មានទំនាស់ឬគំនុំផ្ទាល់ខ្លួនណាមួយជាមួយនរណាម្នាក់នោះទេកាលនៅមានជីវិតលោកតែងតែបង្ហោះសារទៀនទារោគយុតិធម៌និងរិះគន់លើស្ថាប័នអនុវត្តច្បាប់ដែលប្រងើយកន្តើយនៅក្នុងការតាមចាប់ខ្លួនជនដៃដល់រហូតមកដល់ពេលនេះសមត្ថកិច្ចនៅតែមិនទាន់ចាប់ជនដៃដល់មកផ្ដន្ទាទោសបាននៅឡើយទេរហូតដល់ពេលកើតមានអំពើកាប់សម្លាប់លោកម្ដងទៀតនេះតកតងនឹងបញ្ហានេះអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់វិទ្យុអាស៊ីសេរីថាការស្លាប់នេះអាចបណ្ដាលមកពីចំនួនផ្ទាល់ខ្លួនលោកបន្តថាសមត្ថកិច្ចកំពុងតែស្រាវជ្រាវលើរឿងនេះបន្ថែមទៀតចំណែកឯករណីដែលថាជនសង្ស័យបានប្រើហិង្សាលើលោកស៊ិនខុននាពេលកន្លងមកនោះដែលបណ្ដាលឲ្យបែកចិញ្ចើមនោះលោកថាសមត្ថកិច្ចក៏កំពុងតែស្រាវជ្រាវលើរឿងនេះដែរអញ្ចឹងគាត់ថាការមានបានស្វានជាបឋមវាអាចខ្លាយមកពីករណីគុំគួនឬក៏ករណីចំនួនណាមួយដោយសារភាពផឹកស៊ីស្រវឹងឬក៏បញ្ហាណាមួយតែយើងអត់ទាន់និយាយតម្លៃថាយ៉ាងម៉េចនេះឥឡូវសមាជិកជំនាញនេះកំពុងតែធ្វើការបន្តដើម្បីតាមដានករណីអនុគួរឲ្យករណីឯកឡានក៏ចោតជាចោតចឹងហ្នឹងវាជាត្រូវជាបន្តតែជាក់ស្ដែងយើងមិនអាចនិយាយតម្លៃថាយ៉ាងម៉េចព្រោះថាលទ្ធផលនៃការផ្សាយគឺយើងអត់ទាន់បានជាក់ដល់បាទទោះបីជាយ៉ាងនេះក្តីក្រុមគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិរបស់លោកអះអាងថាលោកស៊ិនខុនជាមនុស្សស្លូតបូតចេះឈឺឆ្អាលរឿងសង្គមជាតិដូច្នេះលោកគ្មានទំនាស់ឬគំនុំផ្ទាល់ខ្លួនជាមួយអ្នកណានោះឡើយ
ក៏ឡងមកបើទោះបីជាសកម្មជនបកប្រឆាំងរូបនេះធ្លាប់រងអំពើហិង្សាក្តីលោកតែងតែចូលរួមគាំទ្រសកម្មជនបកប្រឆាំងនិងសកម្មជនសង្គមដែលជាប់ពន្ធនាគារជាហោហែថ្មីថ្មីនេះលោកបានទៅចូលរួមជាមួយនឹងមេដឹកនាំសហជីពលោករងឈុននិងសកម្មជនសង្គមមួយចំនួនទៀតចុះឃ្លាំមើលសកម្មភាពនៅមុខសាលាដំបងរាជធានីភ្នំពេញក្រៅពីនេះលោកក៏តែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលនៅលើបណ្ដាញសង្គមអំពីការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យព្រមទាំងសកម្មនៅក្នុងការចែកចាយព័ត៌មានទាក់ទងនឹងរឿងសង្គមនិងនយោបាយផងដែរជាមួយរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាយល់ថាការស្លាប់នេះអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយពីព្រោះលោកសង្កេតឃើញថាជនរងគ្រោះតែងតែបង្ហោះសារតាមបណ្ដាញសង្គមគាំទ្រថ្នាក់ដឹកនាំគណបកប្រឆាំងនិងរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលជាបន្តបន្ទាប់លោកជំរុញឲ្យសមត្ថកិច្ចស្រាវជ្រាវចាប់ឃាតករមកផ្ដន្ទាទោសតាមច្បាប់ដើម្បីកុំឲ្យជនដៃដល់ចេះតែដើរវាយសម្លាប់គេតាមតែអំពើចិត្តជាបន្តទៅទៀតអញ្ចឹងហើយគាត់ធ្លាប់រងការប្រព្រឹត្តនៅអំពើហិង្សាមកលើរូបគាត់ផងទៀតហើយរហូតដល់មានការសម្លាប់គាត់នៅវិត្រីរំលងត្រៀតនឹងទៀតអញ្ចឹងខ្ញុំយល់ថាករណីដែលកើតលើសកម្មជននយោបាយបើសិនជាសមត្ថកិច្ចចង់ជៀសផុតអំពីការចោទប្រកាន់ថាវាមិនមែនជាករណីនយោបាយលុះត្រាតែសមត្ថកិច្ចស្វែងរកជនប្រព្រឹត្តនឹងមកចាត់វិធានការតាមផ្លូវច្បាប់ហើយបញ្ជាក់អំពីមូលហេតុនៃការសម្លាប់នោះអាហ្នឹងបានទើបជៀសផុតអំពីការចោទប្រកាន់ពីសំណាក់សាធារណជនដែលគេបានតាមដាននៅក្នុងសំណុំរឿងរបស់គាត់នៅមុនអំពើឃាតកម្មនេះកើតឡើងលោកស៊ិនខុនបានសរសេរបង្ហោះប្រវត្តិរូបខ្លីរបស់លោកនៅលើ Facebook ថាលោកជាកូនកសិករក្រីក្រនៅខេត្តតាកែវក្រោយបញ្ចប់ការសិក្សាថ្នាក់ទុតិយភូមិឬក៏បាក់ឌុបលោកបានបន្តការសិក្សានៅភ្នំពេញរហូតដល់បច្ចុប្បន្នដោយស្នាក់នៅវត្តចាស់ក្នុងសង្កាត់ជ្រោយចង្វាលោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រឆ្នាំ2014និងបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅក្នុងឆ្នាំ2017បច្ចុប្បន្នលោកកំពុងសិក្សាថ្នាក់បណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យមួយនៅក្នុងរាជធានីភ្នំពេញអំពើឃាតកម្មដ៏ឃោឃៅលើសកម្មជននយោបាយរូបនេះត្រូវបានប្រជាពលរដ្ឋសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនសិទ្ធិមនុស្សបង្ហោះសារប្រងព្រឹត្តសម្ដែងការសោកស្ដាយជាខ្លាំងនិងថ្កោលទោសចំពោះជនដៃដល់និងអ្នកដែលនៅពីក្រោយនៃអំពើឃាតកម្មនេះពួកគាត់ចាត់ទុកថាករណីនេះគឺជាឃាតកម្មនយោបាយដើម្បីគំរាមដល់សកម្មជនផ្សេងទៀតនៅក្នុងពេលដែលស្ថានភាពនយោបាយរវាងបកកណ្ដាលអំណាចនិងបកប្រឆាំងកំពុងតែតានតឹងនេះបើទោះបីជាយ៉ាងនេះក្តីពួកគាត់នៅតែជំរុញឲ្យមានការស៊ើបអង្កេតឲ្យម៉ឺងម៉ាត់ដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះនិងបញ្ចប់វប្បធម៌នីតិរដ្ឋឬក៏ភាពគ្មានទោសពៃចំពោះជនដៃដល់ចាប់ពីពេលដែលតឡាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិមកមានសកម្មជនបកប្រឆាំងសាច់ញាតិរបស់ពួកគាត់និងមន្ត្រីអង្គការសង្គមស៊ីវិលប្រមាណជាង40នាក់ទៅហើយត្រូវបានជន់មិនស្គាល់មុខលបវាយធ្វើបាបលបគប់ឲ្យរបួសក្បាលនិងធាក់ផ្ដួលម៉ូតូបង្កឲ្យមានគ្រោះថ្នាក់នៅពេលដែលបើកបរជនរងគ្រោះទាំងនោះមានអ្នកខ្លះបានធ្លាក់ខ្លួនពីការអស់មួយជីវិតខ្លះទៀតកំពុងជាប់ពន្ធនាគារពីបទញុះញង់និងខ្លះទៀតឈឺគ្រាំគ្រាដល់ស្លាប់ក៏ប៉ុន្តែសមត្ថកិច្ចមិនទាន់បានចាប់ជនសង្ស័យណាម្នាក់មកផ្ដន្ទាទោសនៅឡើយទេខ្ញុំបាទឈ្មោះណារ៉េត Matthew Azizari ប្រធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីតកតងនឹងរឿងឃាតកម្មលើសកម្មជនគណបកប្រឆាំងនេះចាយើងមានសេចក្តីរាយការណ៍មួយទៀតចាតកតងទៅនឹងការយល់ឃើញឬក៏ទស្សនៈរបស់សកម្មជនគណបកប្រឆាំងផ្សេងទៀតចាទៅលើករណីនេះចាសសកម្មជនសង្គមនិងសមាជិករបស់គណៈបក្សសង្គ្រោះជាតិកោតទោសករណីដែលជនមិនស្គាល់មុខបានលបកាប់សម្លាប់សកម្មជនគណៈបក្សប្រឆាំងគឺលោកស៊ិនខុននេះពួកគេហៅឃាតកម្មនេះថាជារឿងនយោបាយនិងជាសារគំរាមទៅដល់សិទ្ធិរបស់សកម្មជនការតវ៉ានិងការបញ្ចេញមតិនៅកម្ពុជាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះសកម្មជនសង្គមនិងមន្ត្រីបកប្រឆាំងសង្ស័យថាករណីសម្លាប់សមាជិកចលនាយុវជនគណបក្សសង្គ្រោះជាតិនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាលោកស៊ិនខុនគឺជាឃាតកម្មផ្នែកនយោបាយហើយអាចជាប់ពាក់ព័ន្ធនឹងករណីជនមិនស្គាល់មុខ4នាក់ដែលធ្លាប់លបវាយគាត់ឲ្យរងរបួសក្បាលនិងបាក់ឆ្អឹងដៃធ្ងន់ធ្ងរម្ដងហើយកាលពីខែឧសភាកន្លងទៅប៉ុន្តែរហូតមកដល់ពេលនេះសមត្ថកិច្ចមិនទាន់បាននាំខ្លួនជនដៃដល់មកផ្ដន្ទាទោសតាមច្បាប់នោះទេប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផល្លាឲ្យដឹងថាលោកស៊ិនខុនជាមនុស្សស្លូតត្រង់ហើយសកម្មជនរូបនេះតែងតែចូលរួមរាល់សកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិនិងសកម្មភាពតវ៉ាដោយអហិង្សានានាលោកមនផល្លាក៏មិនជឿថាសមត្ថកិច្ចមានឆន្ទៈអាចរកមុខឃាតករដែលសម្លាប់លោកស៊ិនខុនឃើញដែរ
ចេញមុខតែទាមទារសេរីភាពសញ្ញាយុត្តិធម៌សង្គមនេះគឺប្រឈមមុខនឹងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរនៃរបបភ្នំពេញហើយក៏អាចប្រឈមទៅនឹងការវាយប្រហារថែមទៀតរហូតដល់ពេលនេះគឺថាអាជ្ញាធរនៃរបបក្រុងភ្នំពេញមិនទាន់អនុវត្តបាននឹងការចាប់ខ្លួនជនដែលបានប្រព្រឹត្តម្នាក់ណាយកមកកាត់ទោសនោះទេអញ្ចឹងហើយខ្ញុំនៅតែមានជំនឿថាអាជ្ញាធរនៃរបបនេះគឺមិនយកចិត្តទុកដាក់ចំពោះបទឧក្រិដ្ឋដែលពាក់ព័ន្ធមកលើកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនោះទេបាទចំណែកសកម្មជននៃចលនាស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិប្រចាំស្រុកបាភ្នំខេត្តព្រៃវែងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកស្រីសខ្ចីក៏ថ្កោលទោសចំពោះការសម្លាប់នេះដែរលោកស្រីសខ្ចីជឿថាការសម្លាប់លោកស៊ិនខុនពាក់ព័ន្ធនឹងរឿងនយោបាយព្រោះលោកគឺជាយុវជនដែលហ៊ានចូលរួមតវ៉ាទាមទារឲ្យតុលាការដោះលែងសកម្មជនបក្សប្រឆាំងហើយក៏ជាមុខសញ្ញាចាស់នៃការលោកវាយពីសំណាក់ជនមិនស្គាល់មុខផងដែរជាការសម្លាប់ដោយសាហាវព្រីផ្សៃបំផុតដែលមនុស្សធម្មតាគឺមិនអាចធ្វើបានទេក្រៅពីពួកសត្វដែលរិះឆានអញ្ចឹងខ្ញុំក្នុងនាមជាយុវជនម្នាក់ក្នុងនាមជាឈាមជ័រជាខ្មែរដូចគ្នាគឺខ្ញុំមានការសោកស្ដាយនៅការបាត់បង់អាយុជីវិតរបស់សកម្មជនគណបក្សសង្គ្រោះជាតិណាខ្ញុំស្គាល់ទុកបដិច្ចអហង្ការតែម្ដងចំពោះរបបក្រុងភ្នំពេញដែលបានធ្វើបាបទុកបុកម្នេញគាត់វាយម្សាហើយដូចគ្នានេះដែរសមាជិកក្រុមស្ត្រីក្លាហានម្នាក់ដែលទើបបានចេញពីពន្ធនាគារគឺលោកស្រីលឹមសានក៏សោកស្ដាយចំពោះការសម្លាប់លោកស៊ិនខុននេះដែរលោកស្រីបារម្ភថាប្រសិនបើសមត្ថកិច្ចនៅតែមិនអាចចាប់ជនដៃដល់បានទេសកម្មជននយោបាយនិងសកម្មជនសង្គមជាច្រើនទៀតអាចនឹងត្រូវរងគ្រោះជាបន្តបន្ទាប់ខ្ញុំគិតថាបរិវត្តតែមិនអាចទទួលយកបានទេមិនដែលចាប់បានឈិតកោតែតែតែរួចខ្លួនចំណែកតំណាក់រងគ្រោះនៅរងគ្រោះរហូតតែរងគ្រោះទីធំទូពួកខ្ញុំមិនបានអញ្ចឹងខ្ញុំគិតថាបរិវត្តតែនេះតការសោកស្ដាយនិងទង្វើដែលធ្វើប្រៃស្័យនៅលើខ្ញុំមុនឃាតកម្មនេះ3ថ្ងៃគឺកាលពីថ្ងៃទី17វិច្ឆិកាលោកស៊ិនខុនបានទៅចូលរួមឃ្លាំមើលសវនាការរបស់សកម្មជនបកប្រឆាំងចំនួន17នាក់នៅសាលាដំបូងរាជធានីភ្នំពេញជាមួយអតីតអ្នកជាប់ឃុំបកប្រឆាំងនិងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនលោករងឈុនយល់ថាឃាតកម្មនេះឆ្លុះបញ្ចាំងឲ្យឃើញពីសមត្ថកិច្ចរបស់អាជ្ញាធរកម្ពុជាថានៅមានកម្រិតលោកជំរុញឲ្យសមត្ថកិច្ចទប់ស្កាត់កុំឲ្យមានឃាតកម្មលើសកម្មជននិងអ្នកនិយមប្រជាធិបតេយ្យបន្តទៀតលោករងឈុនហៅការសម្លាប់លោកស៊ិនខុនជាករណីធ្ងន់ធ្ងរនិងជាការគំរាមកំហែងដល់សកម្មជនសង្គមផ្សេងទៀតសម្លាប់ត្រូវប្រព័ន្ធវាមិនមែនជាការធ្វើឲ្យយើងបន្តិចទៅអនុគេថាសកម្មភាពរបស់យើងទេបាទបើគាត់ថាការដែលយើងធ្វើការងារយើងត្រូវតែមានថាបាត់បែនមានភាពឆ្លាតវៃបន្តទៅទៀតប៉ុន្តែឲ្យថាមកបង្អាក់ឬបញ្ឈប់ការងាររបស់យើងអាហ្នឹងมันអាចទៅបានទេបើយើងនៅតែបន្តបេសកកម្មដើម្បីស្វែងរកសិទ្ធិសេរីភាពប្រជាធិបតេយ្យជួយប្រជាពលរដ្ឋខ្មែរបន្តទៀតក្រុមសកម្មជននយោបាយនិងសកម្មជនសង្គមទាំងនេះអំពាវនាវដល់អាជ្ញាធរឲ្យស៊ើបអង្កេតដោយឯករាជ្យមិនលំអៀងនិងប្រកបដោយប្រសិទ្ធភាពចំពោះឃាតកម្មលើសកម្មជននយោបាយរូបនេះដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងលុបបំបាត់វប្បធម៌នីតិរដ្ឋភាពបើពុំដូច្នោះទេរដ្ឋាភិបាលនឹងជៀសមិនផុតពីការរិះគន់កាន់តែខ្លាំងពីសាធារណជនទោះជាយ៉ាងណាក៏ឡងទៅករណីអំពើហិង្សាអំពើឃាតកម្មលើបុគ្គលល្បីៗដែលរិះគន់រដ្ឋាភិបាលដូចជាសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយសកម្មជនប្រៃឈើអ្នកកសែតអ្នកវិភាគនយោបាយនិងប្រសង់ជាដើមកម្រឃើញអាជ្ញាធរនាំខ្លួនជន់ដៃដល់មកផ្ដន់ទោសតាមច្បាប់ណាស់អាជ្ញាធរតែងបកស្រាយដោយគ្មានភស្តុតាងថាករណីហិង្សានិងឃាតកម្មទាំងនោះគឺជារឿងទំនាស់បុគ្គលមិនមែនជារឿងនយោបាយឡើយប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិតែងរិះគន់ថាករណីទាំងនោះគឺពាក់ព័ន្ធនឹងនយោបាយទើបអាជ្ញាធររកជនដៃដល់មិនឃើញដែលនាំឲ្យសង្គមកម្ពុជាក្លាយជាកន្លែងគ្មានសុវត្ថិភាពនិងកំពុងតែញោមញីដោយវប្បធម៌នីតិរដ្ឋភាពខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងជាទីមេត្រីតកតងនឹងករណីនេះចានាងខ្ញុំបានភ្ជាប់ទូរស័ព្ទទៅសាច់ញាតិរបស់លោកស៊ិនខុនចាគឺជាបងប្រុសរបស់លោកស៊ិនខុនគឺលោកស៊ិនថេងចាលោកស៊ិនថេងចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចាតាមប្រព័ន្ធទូរស័ព្ទហើយយើងនឹងជជែកគ្នាបន្ថែមថាតើមានបញ្ហាអ្វីខ្លះតកតងនឹងលោកស៊ិនខុនដែលនាំឲ្យមានករណីឃាតកម្មកើតឡើងលើរូបលោកនេះហើយក្រុមគ្រួសារសាច់ញាតិនឹងមានទស្សនៈយោបល់អីយ៉ាងម៉េចចំពោះករណីនេះចាសូមជំរាបសួរលោកស៊ិនថេងពីចម្ងាយចាបាទលោកស៊ិនថេងមកសោកស្ដាយផងចំពោះការបាត់បង់សមាជិកគ្រួសាររបស់លោកនេះហើយក៏ចូលរួមរំលែកទុក្ខក្រុមគ្រួសាររបស់លោកចំពោះទុក្ខដ៏ធ្ងន់នៅពេលនេះផងចា
ចាលោកសិនថេងតើលោកយល់យ៉ាងណានៅពេលដែលមានដំណឹងមកភ្លាមថាមានករណីឃាតកម្មទៅលើប្អូនប្រុសគឺលោកសិនខុននឹងតើលោកយល់ឃើញថាជាប់ពាក់ព័ន្ធអីយ៉ាងម៉េចពីរឿងករណីដែលនាំឲ្យមានឃាតកម្មនេះចាបាទចាលោកសិនខុនឮអីចាប៉ាលោកសិនថេងឮពីខាងនេះខ្ញុំទេចាចាលោកឮពីខាងនេះខ្ញុំទេចាសូមជួយឆ្លើយបន្តិចមកចាចាយើងមិនឮពីខាងលោកសិនថេងទីប្រហែលជាប្រព័ន្ធទូរស័ព្ទនឹងពិបាកតាក់ទងគ្នាចាចាយើងនឹងព្យាយាមហៅទៅលោកសិនថេងម្ដងទៀតដើម្បីឲ្យលោកបានចូលមកទៅជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចានេះខ្ញុំនឹងទៅជែកជាមួយលោកសិនថេងនេះតាក់ទងទៅនឹងករណីឃាតកម្មទៅលើសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិឬអាចថាជាសកម្មជនយុវជនចលនាយុវជននៅក្នុងសង្កាត់ជ្រួយចង្វាចាលោកថេងឮពីខាងនេះខ្ញុំទេចាលោកថេងចាចាដូចជាម្ដងឮម្ដងបាត់សំឡេងរបស់លោកសិនថេងនេះហាក់ដូចជាលោកមិនបានឮពីខាងនេះខ្ញុំទេនេះខ្ញុំនិយាយជាមួយគាត់ច្រើនដងហើយតែនៅតែមិនអាចឲ្យគាត់នឹងឆ្លោយឆ្លងបានចាអញ្ចឹងសូមអ្នកបច្ចេកទេសចាជួយភ្ជាប់ទៅលោកម្ដងទៀតដើម្បីយើងបានជជែកគ្នាបានចាចាលោកនេនជាទីមិត្តរីចាំមុននឹងទុកពេលឲ្យអ្នកបច្ចេកទេសអាចតាក់ទងទៅលោកសិនថេងម្ដងទៀតនេះចានេះខ្ញុំសូមមានសេចក្តីរាយការណ៍មួយទៀតចាតាក់ទងទៅនឹងគ្រួសារបកប្រឆាំងដែរចាប៉ុន្តែអ្នកដែលត្រូវចាប់ខ្លួននៅឯប្រទេសថៃហើយបញ្ជូនមកឲ្យអាជ្ញាធរកម្ពុជាចាលោកសិនថេងឮពីខាងនេះខ្ញុំទេចាខ្ញុំឮលោកនិយាយមកប៉ុន្តែលោកដូចជាមិនឮពីខាងខ្ញុំសោះចាព្រោះខ្ញុំនៅចេះតោះខ្ញុំនៅចេះតោះមកខ្ញុំបាននិយាយដែរបាទចាគ្រាន់តែចង់ដឹងថាតើលោកយល់ឃើញយ៉ាងម៉េចចាចំពោះករណីប្អូនប្រុសដែលត្រូវគេធ្វើបាបវាយសម្លាប់នេះចាសម្ដេចសម្បាសោកស្ដាយវាប៉ុណ្ណឹងតែសម្ដេចចាសោកស្ដាយចង់ឲ្យធ្វើបុណ្យតាមបីនេះឲ្យប្អូនចុះចាទៅធ្វើបុណ្យដល់ណាដែរចានៅគុំខ្ញុំទេគុំខ្ញុំប៉ាសុខភាពខាតកែវចាអញ្ចឹងសពនឹងបានអញ្ជូនដឹកជញ្ជូនមកពីវត្តចាស់នឹងទៅដល់ហើយឥឡូវនឹងកំពុងតែរៀបចំធ្វើបុណ្យធ្វើទានតាមប្រពៃណីអញ្ចឹងទៅចាបាទប្រពៃណីបាទចាហើយគ្រោងថានឹងមូជាអីនៅពេលណាធ្វើបុណ្យនៅរយៈពេលប្រហែលទៅចាអាចចាប់មូជាដំណឹងដាច់ចប់អត់មានស្មៃអត់មានលុយចាក់នេះម៉ែឲ្យខ្វះខានចាដែលសោកស្ដាយប្អូនប្រុសតាប្អូនប្រុសនឹងជាមនុស្សយ៉ាងម៉េចខ្លះទៅចាលោកថេងប្អូនប្រុសខ្ញុំមានសៀវសពត្រង់ទេសពត្រង់ណាស់ដែលថាមានបញ្ហាមួយបងប្អូនណាទេហើយមិនបានធ្វើកម្មគេសម្រាប់ព្រឹងទៅជាសងបាទចាហើយដែលគាត់បែកពីគ្រួសារទៅនៅឯវត្តចាស់ហ្នឹងទៅតាំងពីអង្កលហើយគាត់មានទំនាក់ទំនងអីយ៉ាងម៉េចលោកមានបានដឹងរឿងអីខ្លះទេចាសម្ដេចប្រុសប្អូនវាចង់ឲ្យធ្វើបុណ្យតាមបីនេះឲ្យប្អូនចុះចានៅគុំខ្ញុំទេគុំខ្ញុំប៉ាសុខភាពរបស់ខាតកែវចាបើទោះបីជានិយាយគ្នាបានមែនប៉ុន្តែដូចជាមានពុនជាទៅយើងដូចជានិយាយគ្នាមិនបានឬក៏លោកនិយាយតដែរតដែរត្រឡប់មកវិញដូចជាប្រព័ន្ធទូរស័ព្ទនឹងមិនអាចទទួលគ្នាបានពិបាកមែនទែនចានៅថ្ងៃនេះចាមានខ្ញុំសូមផ្អាកការសម្ភាសន៍នេះត្រឹមប៉ុណ្ណេះហើយយើងនឹងភ្ជាប់ទៅលោកសិនថេងម្ដងទៀតចាបើសិនជាអាចមានស្ថានភាពឬក៏ប្រព័ន្ធទូរស័ព្ទនឹងល្អជាងនេះបន្តិច
ចា៎នេះខ្ញុំសូមងាកទៅព័ត៌មានមួយទៀតចាតកតងទៅនឹងគ្រួសាររបស់សកម្មជនគណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតរបស់គណៈបកប្រឆាំងម្នាក់ព្រួយបារម្ភពីសវត្ថិភាពរបស់អ្នកស្រីឡាញ់ថាវរីដោយសារតែពួកគាត់នៅតែមិនទាន់ទទួលបានដំណឹងណាមួយពីអាជ្ញាធរខ្មែរថាគាត់កំពុងតែជាប់ឃុំនៅទីណានៅឡើយទេចាបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនទៅឲ្យអាជ្ញាធរកម្ពុជាកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាតបទៅតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែនមន្ត្រីសង្គមស៊ីវិលចាត់ទុកករណីចាប់ឃុំខ្លួននេះដោយមិនបានជូនដំណឹងឬក៏ផ្ដល់ព័ត៌មានទៅដល់ក្រុមគ្រួសារបែបនេះគឺជាការរំលោភសិទ្ធិរបស់អ្នកដែលត្រូវចាប់ខ្លួនឬក៏បំពានទៅលើធនធ្ងន់ទៅដល់សិទ្ធិមនុស្សជាទូទៅចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះក្រុមគ្រួសាររបស់លោកស្រីឡាញ់ថាវរីដែលជាមេឃុំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យមិនទាន់ដឹងថាអាញាធរឃុំខ្លួនលោកស្រីនៅកន្លែងណាបានច្បាស់លាស់នៅឡើយទេក្រោយពីអាញាធរថៃបានចាប់បញ្ជូនលោកស្រីទាំងបញ្ញាបញ្ញាលមកអាញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី20ខែវិច្ឆិកាប្តីរបស់លោកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងប្រាវិសុវីស្រីថារហូតមកដល់ល្ងាចថ្ងៃទី21ខែវិច្ឆិកាលោកបានដឹងតាមរយៈមិត្តភ័ក្តិបណ្ដោះត្រឹមតែថាអាញាធរថៃបានចាប់បញ្ជូនប្រពន្ធរបស់លោកពីច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតទៅឲ្យស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យចំណែកអាជ្ញាធរមានសមត្ថកិច្ចកម្ពុជាវិញនៅមិនទាន់បានជូនដំណឹងឬបញ្ជាក់ពីមូលហេតុនៃការចាប់ខ្លួននិងសុកទុកឬទីកន្លែងឃុំខ្លួនប្រពន្ធរបស់លោកឲ្យបានច្បាស់លាស់ដល់ក្រុមគ្រួសារនៅឡើយទេលោកបន្តថានៅពេលដែលអាជ្ញាធរចាប់ខ្លួនប្រពន្ធរបស់លោកដែលមិនបានផ្ដល់ដំណឹងបែបនេះធ្វើឲ្យលោកព្រួយបារម្ភជាខ្លាំងលោកមើលឃើញថាករណីនេះធ្វើឡើងដោយលក្ខកំបាំងព័ត៌មានដូច្នេះលោកទទូចដល់អាជ្ញាធរកម្ពុជាឲ្យជួយផ្ដល់ដំណឹងមកក្រុមគ្រួសារដើម្បីឲ្យពួកគាត់អស់ក្តីបារម្ភលោកបន្តស្នើដល់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានិងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយតាមដានករណីនេះផងជួយតាមដានហើយគេយកទៅណាមែនទែនហើយក៏បើចាប់គុកគេចាប់នៅណាទៅហើយសុខភាពគេនឹងតែមិនអាចទៅនេះប៉ុន្តែរឿងហ្នឹងគឺគេលាក់តាំងពីគេមកចាប់មិនដំបូងគេប្រាប់ថារឿងហ្នឹងគេលាក់មកសម្បីតែត្រួតហើយប៉ូលីសហើយគេលាក់ដែរប្រាប់មិនអីមកគឺអ្នកនៅនេះចាំទៅទៅនឹងក៏ដឹងរឿងហ្នឹងអីទេនេះវិសុសីស្រីមិនអាចតាក់ទងណែនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនដើម្បីសាកសួរអំពីបញ្ហានេះបាននៅឡើយទេគិតមកទល់នឹងម៉ោងផ្សាយនេះដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលចំណែកស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកសិតឡោះប្រាប់វិសុសីស្រីថាលោកនៅតែមិនទាន់បានដឹងអំពីករណីចាប់ខ្លួនសកម្មជនគណបកប្រឆាំងពីប្រទេសថៃបញ្ជូនមកកម្ពុជាវិញនេះទេខ្ញុំនៅនិយាយពីតដែលកិច្ចការងារហ្នឹងខ្ញុំក្រាប់អត់បានទេណាការងារអាជ្ញាធរថៃវិទូនហ្នឹងតោកអ្នកដែលគេទទួលបន្តចោះខ្ញុំអត់បានដឹងរឿងហ្នឹងទេតែបងទទួលភាគីដែលពាក់ព័ន្ធទៅតែមិនជឿនៅអ្វីដែលខ្ញុំប្រាប់បងព្យាយាមចង់ដឹងបងអញ្ជើញចូលស្នងការឋានមកមើលដូចជាអល់មុខនគរបាលណាដែលបងឃើញក្នុងរូបថតឲ្យខ្ញុំណាតែមិនគិតបំភ្លឺរឿងហ្នឹងឲ្យតែម្ដងលោកស្រីឡាញ់ថាវរីគឺជាមេឃុំជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2017លោកស្រីបានរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអររយៈពេលជាង4ឆ្នាំហើយត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួនឬហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃទន្ទឹមនឹងនេះលោកស្រីធ្លាប់ចូលរួមសកម្មភាពគាំទ្រគណបក្សសង្គ្រោះជាតិជាពិសេសគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីមកកម្ពុជាវិញកាលពីឆ្នាំ2019លោកស្រីត្រូវបានតុលាការចាត់ប្រកាសនៅក្នុងសំណុំរឿងរួមគំនិតក្បត់ជាមួយថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិជាង100នាក់ផ្សេងទៀតអាជ្ញាធរថៃបានចាប់ខ្លួនលោកស្រីកាលពីថ្ងៃទី19ខែវិច្ឆិកានិងបញ្ជូនខ្លួនលោកស្រីទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាការចាប់ខ្លួននេះធ្វើឡើងក្រោយពេលអាជ្ញាធរថៃទើបតែបានចាប់ខ្លួនសកម្មជនគណបក្សប្រឆាំង2នាក់ដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហើយក្រញូងប្រៃឡង់បញ្ជូនទៅអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនយកទៅដាក់ពន្ធនាគារជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមត្ថមានប្រសាសន៍ថាការចាប់ឬឃុំខ្លួនដោយមិនបានជូនដំណឹងឬផ្ដល់ព័ត៌មានដល់ក្រុមគ្រួសាររបស់ពួកគេគឺជាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរលោកយល់ថាការចាប់បញ្ជូនសកម្មជនគណបក្សប្រឆាំងពីប្រទេសថៃដែលទទួលស្គាល់ដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR ជាបន្តបន្ទាប់នេះបង្ហាញថាស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាហាក់មិនទាន់ប្រសើរនៅឡើយទេជ
ើងទទួលឲ្យមានការដាល់ព័ត៌មានសម្រាប់ក្រុមគ្រួសារអំពីការគុំខ្លួនឬក៏កន្លែងគុំខ្លួនរបស់គាត់ឲ្យក្រុមគ្រួសារបានដឹងព្រោះនេះវាជាសិទ្ធិរបស់គាត់ជាសិទ្ធិដែលមាននរណាហាមគាត់ទេហើយជាការទទួលខុសត្រូវផងដែរហើយជូនតាមរបស់អាជ្ញាធរពាក់ព័ន្ធដើម្បីឲ្យក្រុមគ្រួសារទីបានដឹងតាមតងតនឹងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរពីប្រទេសថៃទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ប្រចាំប្រទេសថៃសោកស្ដាយនិងថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាថាកំពុងរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបានឡើយលើពីនេះទៀតអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិទៀមទាឲ្យអាញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពារជនភៀសខ្លួនខ្ញុំបានមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងកំពុងតែតាមដានការផ្សាយរបស់ Visual Z ស្រីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាគណៈបកប្រជាធិបតេយ្យមូលដ្ឋានឬហៅកាត់ថា GDP ដែលបង្កើតឡើងដោយអតីតមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រមបញ្ញវន្តនោះទទួលបានអាសនៈក្រុមប្រឹក្សាចំនួន3ឃុំនៅទូទាំងប្រទេសនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017ចាក្នុងចំណោម3ឃុំនោះមាន1ឃុំស្ថិតនៅក្នុងខេត្តរតនគិរីគឺឃុំប៉ាតេដែលជាតំបន់សម្បូរទៅដោយជនជាតិដើមភាគតិចរស់នៅចាតាក្រុមប្រឹក្សាឃុំប៉ាតេនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានសម្រាប់បានលទ្ធផលអ្វីខ្លះហើយពួកគាត់ត្រៀមរៀបខ្លួនយ៉ាងណាខ្លះដើម្បីចូលរួមការបោះឆ្នោតនៅក្នុងឆ្នាំ2022ខាងមុខនេះចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាសសេចក្តីរាយការណ៍តកតទៅនឹងការឆ្លងរាលដាលជំងឺ COVID-19 ឯនេះវិញចាប់ថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,900 នាក់ហើយក្រោយដែលមានអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ក្នុងនោះមាន3នាក់មិនបានចាក់ថ្នាំបង្ការជំងឺ COVID-19 ឬវ៉ាក់សាំងបង្ការជំងឺនេះទេចាស់ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន41នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះក៏នៅតែមិនទាន់រាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេចាក់គិតត្រឹមព្រឹកថ្ងៃទី21ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុប7,200,000នាក់ក្នុងនោះអ្នកដែលជាសះស្បើយមានជាង1,100,000នាក់ចាលោកនេនជាទីមេត្រីតកតងនឹងចំនួនភ្ញៀវទេសចរក្នុងស្រុកចាដែលបានទៅដើរកំសាន្តនៅក្នុងពិធីបុណ្យអុំទូកនិងអអំបុកអេបឯនេះវិញចាសសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធយល់ថាចំនួនភ្ញៀវទេសចរនៅក្នុងពិធីបុណ្យអុំទូកនៅឆ្នាំនេះគឺមិនមានការកើនឡើងច្រើនឡើយដោយទៅនឹងការប្រកាសរបស់ក្រសួងទេសចរនោះទេចារដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនអះអាងថានេះឱកាសឈប់សម្រាករយៈពេល3ថ្ងៃនៃពិធីបុណ្យអុំទូកដែលរាប់ចាប់តាំងពីថ្ងៃទី18ដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2021នេះភ្ញៀវទេសចរដែលចេញចូលដើរកំសាន្តនៅទូទាំងប្រទេសមានសរុបជាង900,000នាក់ក្នុងនោះភ្ញៀវជាតិមាន800,000នាក់ហើយនិងភ្ញៀវបរទេសមានជាង100,000នាក់ក្រៅពីកំណើនស្ថិតិលោកក៏អះអាងបន្ថែមពីការទទួលបាននៅចំណូលខ្ពស់នៅក្នុងវិស័យសេដ្ឋកិច្ចតាមរយៈសេវាមូលដ្ឋានអាជីវកម្មដូចជាការជួលសន្តាគារផ្ទះសំណាក់អាហារហូបចុករបស់ភ្ញៀវទេសចរជាដើមចំណែកឡាយមន្ទីរទេសចរខេត្តសៀមរាបក៏បានប្រកាសផងដែរថាភ្ញៀវទេសចរដែលទៅទស្សនារមណីយដ្ឋានអង្គរមានប្រមាណ780,000នាក់នៅក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យអុំទូកនេះចាត់ទោះជាយ៉ាងណាប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅសង្កេតឃើញថាថ្មីបើកម្ពុជាបើកប្រទេសឡើងវិញជាបណ្ដាបណ្ដាហើយអនុញ្ញាតឲ្យដើរកំសាន្តនៅក្នុងពិធីបុណ្យអុំទូកនេះក៏ពិតមែនប៉ុន្តែលោកយល់ថាបើប្រៀបធៀបទៅនឹងឆ្នាំមុនៗស្ថិតិរបស់ភ្ញៀវទេសចរគឺមិនទាន់មានច្រើនដោយការប្រកាសរបស់ក្រសួងទេសចរនោះនៅឡើយទេបាត់កម្ពុជាមិនបានប្រារព្ធពិធីបុណ្យអុំទូកទេនៅឆ្នាំនេះដោយភាគច្រើនធ្វើនៅតាមវត្តអារាមមួយចំនួនប៉ុណ្ណោះ
ជាមួយគ្នានេះលោកមើលឃើញថាចំណុចតែប្លែកចម្លែកយ៉ាងដូចនោះគឺអ្នកដែលប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាអ្នកលក់អាហារនៅតាមដងផ្លូវនិងអ្នកដឹកជញ្ជូនសេវាផ្សេងៗនោះគឺមានចំនួនច្រើនជាងភ្ញៀវទេសចរទៅវិញពីព្រោះតែប្រជាពលរដ្ឋមានបញ្ហាខ្វះខាតផ្នែកជីវភាពហើយខ្លះជាពលករចំណាក់ស្រុកដែលទើបតែវិលមកស្រុកកំណើតវិញទីមួយដោយសារកត្តាសេដ្ឋកិច្ចជីវភាពប្រចាំថ្ងៃមិនធូរធារដូចឆ្នាំមុនៗអញ្ចឹងក៏រអាចចំណាយចាយវិលដំណើរកំសាន្តច្រើនទេទីទីគឺដោយសារស្ថានភាព COVID-19 នេះមិនទាន់ផុតរលត់នៅក្នុងប្រទេសកម្ពុជានៅឡើយទោះបីជាធូរស្បើយមែនតើក៏ដោយប៉ុន្តែការទប់ចិត្តរបស់ប្រជាពលរដ្ឋគឺនៅតែមានការព្រួយបារម្ភអញ្ចឹងធ្វើឲ្យមនុស្សមិនអាចមានច្រើនឆ្នាំមុនៗទេចាត់ទន្ទឹមគ្នានេះដែរលោកមានប្រសាសន៍ថាដើម្បីដោះស្រាយបញ្ហាទេសចរនេះឲ្យកាន់តែមានលក្ខណៈល្អប្រសើរគឺរដ្ឋត្រូវរៀបចំហេដ្ឋារចនាសម្ព័ន្ធឡើងវិញការទប់ទល់ការឡើងថ្លៃប្រេងសាំងការផ្តល់នូវឥណទានដល់អាជីវកម្មដែលភ្ជាប់ខ្លួននឹងវិស័យទេសចរនៅក្នុងស្រុកព្រមទាំងការផ្តល់ទីតាំងសម្រាប់ឲ្យអ្នកដែលប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយមិនត្រូវសំអាងនៅលើហេតុផលរៀបចំសន្តិភាពសាធារណៈនិងសោភ័ណភាពតំបន់ទេសចរហើយត្រូវដែលសំអាងហេតុផលទាំងនោះគឺបានបណ្ដេញពួកគាត់ចេញពីកន្លែងដែលពួកគាត់លក់ដូរហើយទុកសម្រាប់តែអ្នកដែលធ្វើវិនិយោគទុនជាមួយនឹងឈ្មួញធំធំទៅវិញនោះចូលនៅនេះជាទីមិត្តរឿងដាច់ដライមួយទៀតចកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ចតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាចាប៉ុន្តែរហូតមកដល់ពេលនេះប្រធានគណៈបកនេះគឺលោកកឹមសុខាដែលរងការចាប់ខ្លួននិងចោទប្រកាន់ពីទុះក្បត់ជាតិចាប់តាំងពីមុនពេលដែលគណៈបកនេះមិនទាន់ត្រូវបានរំលាយនោះក៏នៅមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយចាអ្នកខ្លំមើលប្រព័ន្ធយុត្តិធម៌យល់ថាសាធិការរំលាយគណៈបកសង្គ្រោះជាតិមានចំណុចជាបញ្ហាផ្លូវច្បាប់នោះជាច្រើននិងជាសេចក្តីសម្រាប់ជាប្រវត្តិសាស្ត្រមួយរបស់តុលាការកំពូលដែលមានចរិតនយោបាយដើម្បីបម្រើផលប្រយោជន៍របស់គណៈបកកាន់អំណាចចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះ4ឆ្នាំក្រោយគណៈបករបស់ខ្លួនត្រូវបានរំលាយតាមអំណាចសាធិការតុលាការកំពូលសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិភាគច្រើននៅតែមិនបោះបង់ចោលគណៈបកដែលខ្លួនពេញចិត្តមួយនេះបើទោះជាអ្នកខ្លះរងការធ្វើទុកបុកម្នេញរហូតដល់ចាប់ដាក់ពន្ធនាគារក៏ដោយចោះពួកគេភាគច្រើននៅតែបង្ហាញទឹកចិត្តឃ្លាវខ្លាស្វាហាប់ក្នុងការបន្តជួយគណៈបកឲ្យមានជីវិតឡើងវិញក្នុងទ្រង់ទ្រាយណាមួយអ្នកខ្លាំមើលនយោបាយកម្ពុជាយល់ថាគណៈបកកាន់អំណាចអាចសម្លាប់គណៈបកសង្គ្រោះជាតិបានតែរូបរាងប៉ុណ្ណោះប៉ុន្តែដួងព្រលឹងរបស់អ្នកគាំទ្រនៅតែគាំទ្រគណៈបកនេះដដែលអ្នកវិភាគនយោបាយបណ្ឌិតឡៅមុងហៃបញ្ជាក់ថាកិច្ចប្រឹងប្រែងកម្ចាត់គណៈបកសង្គ្រោះជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានសម្រេចជោគជ័យទាំងស្រុងនោះទេគាត់បានប្រកាសជាសាធារណៈថាខាងគាត់គឺបានកាត់ក្បាលនិងរំលាយដងខ្លួនគណៈបកសង្គ្រោះអស់ហើយកាត់ក្បាលរំលាយខ្លួនបានមែនក៏ប៉ុន្តែព្រលឹងស្មារតីសង្គ្រោះគឺដូចជាមិនបាត់បង់សញ្ញាទេបាទមិនរលាយមិនសាបសូន្យបាទនៅតែរស់លោកវើកចាក់ស្រែងគឺខាងអត្រជាតិគេនៅតែទទួលស្គាល់អាយដមកឹមសុខាជាប្រធានគណៈបកណាប្រចាំហើយអ្នកការទូតគេតែងតែមកជួបកឹមសុខាជារឿយរឿយហើយម្យ៉ាងទៀតគឺតែកម្មភាពរបស់ប្រធានចាស់គឺអាយដមសំរងស៊ីគាត់នៅតែសកម្មក្នុងរយៈពេល4ឆ្នាំចាប់តាំងពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិមកជាហោចណាស់មានមន្ត្រីសកម្មជននិងអ្នកគាំទ្រគណៈបកនេះចំនួនជាង100នាក់ត្រូវតុលាការក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារនិងចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ខណៈសកម្មជនជាង30នាក់ផ្សេងទៀតត្រូវបានជន់មិនស្គាល់មុខលោកវាយប្រហារឲ្យរបួសធ្ងន់ស្រាលថ្មីបើរងការធ្វើទុកបុកម្នេញបែបនេះក្តីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិភាគច្រើនមិនបានរត់ទៅចូលគណៈបកកាន់អំណាចនោះទេលើសពីនេះតែខ្លះក្រោយពេលចេញពីពន្ធនាគារពួកគេមិនត្រឹមតែមិនបាក់ស្បាតប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ហាញទឹកចិត្តនិងស្មារតីរឹងមាំបដិញ្ញាបន្តសកម្មភាពតស៊ូមតិដើម្បីសេរីភាពនិងប្រជាធិបតេយ្យទៀតផងជាក់ស្ដែងមេដឹកនាំសហជីពនិងជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិលោករងឈុនដែលបានជាប់ពន្ធនាគារ2ដងដោយសារនិយាយពីបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះក្រោយចេញពីពន្ធនាគារភ្លាមៗកាលពីថ្ងៃទី12ខែវិច្ឆិកា
ក៏អំពាវនាវដល់យុវជនខ្មែរកុំឲ្យខ្លាចពន្ធនាគារឈរនៅពីមុខគុកព្រៃសរចោមរោមទៅដោយអ្នកគាំទ្រនិងអ្នកសារព័ត៌មានលោករំឈុនក្រោយពីជាប់ពន្ធនាគារជាង15ខែមកនោះរិះគន់ប្រព័ន្ធតុលាការនិងពន្ធនាគារថាគ្រាន់តែជាឧបករណ៍នយោបាយរបស់អ្នកកាន់អំណាចតែប៉ុណ្ណោះពន្ធនាគារនេះมันអាចបំផាក់ស្មារតីយុវជនបងប្អូនជនរួមជាតិបានទេពន្ធនាគារគ្រាន់តែជាទីមើលបន្លាចប្រជាពលរដ្ឋខ្មែរទេដូច្នេះបងប្អូនទាំងអស់គ្នាឈប់ខ្លាចពន្ធនាគារទៅវាជាទីមើលពេលយើងឈប់ខ្លាចពេលនោះហើយពេលចាប់យើងហើយបងប្អូនយើងត្រូវតែក្លាហានទាំងអស់គ្នាដើម្បីសេរីភាពយើងដើម្បីសិទ្ធិរបស់យើងដើម្បីប្រជាធិបតេយ្យរបស់យើងនៅកម្ពុជាយើងត្រូវតែបន្តដំណើរបេសកកម្មបន្តទៅទៀតបងប្អូនក្រៅពីមានមុខងារជាប្រធានសហជីពហើយនោះលោករងឈុនគឺជាអតីតគ្រូបង្រៀននិងជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតំណាងឲ្យគណៈបក្សសង្គ្រោះជាតិលោកបានតវ៉ាប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិដោយការលាលែងចេញពីសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលនៅទីនោះលោកមានងារជាឯកឧត្តមសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតដែលធ្លាប់ជាប់ពន្ធនាគារដែរនោះឲ្យដឹងថាទោះស្ថិតក្នុងកលតិសៈណាក៏ដោយចុះក៏លោកនៅតែគាំទ្រគណៈបក្សសង្គ្រោះជាតិដដែលលោកគៀវវិសាលដែលបានជាប់ពន្ធនាគារចំនួន1ឆ្នាំដោយសារគាំទ្រគម្រោងមាតុភូមិនិវត្តន៍របស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ីយល់ថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរង្ស៊ីចាប់ដៃសម្រុះសម្រួលគ្នាដើម្បីកសាងជាតិរួមគ្នានោះវាពិតជាប្រសើរណាស់សម្រាប់មាតុភូមិកម្ពុជាក្នុងនាមខ្ញុំជាសកម្មជនជាអតីតសមាជិកគណៈបក្សប្រជាជាតិផ្សេងគឺការដឹកនាំរបស់លោកប្រធានសមស៊ីខ្ញុំមិនអាចបោះបង់គាត់ចោលបានទេលោកប្រធានសែននិងលោកប្រធានសមស៊ីគឺជាដៃគូអភិវឌ្ឍប្រទេសជាតិនិងស្វែងរកអត្ថប្រយោជន៍ដល់ជាតិទាំងពីរនេះខ្ញុំមិនថាអ្នកណាអង្គជាងណាទេបណ្ឌិតឡៅមុងហៃមានប្រសាសន៍ថាហេតុដែលពួកអ្នកគាំទ្រគណៈបក្សប្រជាជាតិទាំងនោះនៅតែក្លាហានមិនខ្លាចមិនបាក់ស្បាតនោះពីព្រោះពួកគេយល់ថាគណៈបក្សសង្គ្រោះជាតិមិនបានប្រព្រឹត្តកំហុសហើយពួកគេទៀតសោតមិនបានល្មើសនឹងច្បាប់អ្វីឡើយបណ្ឌិតឡៅមង្ហៃបញ្ជាក់ថាផ្ទុយទៅវិញគណៈបក្សសង្គ្រោះជាតិគឺជាជនរងគ្រោះនៃការបំពានរដ្ឋធម្មនុញ្ញរបស់បកកាន់អំណាចក្រោយពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដកហូតអាសនៈសភាតំណាងរាស្ត្ររបស់គណៈបកនេះទាំងអស់គឺចំនួន55កៅអីទៅចែកឲ្យគណៈបក4ផ្សេងទៀតដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគណៈបកទាំង4នោះរួមមានគណៈបកហ៊ុនស៊ីនពេជ្រទទួលបាន41កៅអីក្នុងចំណោមកៅអីសភា55របស់គណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ីនពេជ្រទទួលបានអាសនៈសភាច្រើនជាងគេដែលមិនមែនជារបស់ខ្លួននេះអាចចាត់ទុកថាជារង្វាន់ឬជាកាដូលើកទឹកចិត្តដែលគណៈបករាជានិយមមួយនេះបានជួយក្រសួងមហាផ្ទៃធ្វើជាដើមបណ្ដឹងប្តឹងរំលាយគណៈបកសង្គ្រោះជាតិចំណែកគណៈបកតូចតូចពីរទៀតដែលចូលរួមបោះឆ្នោតសកលឆ្នាំ2013ដែរតែមិនឈ្នះឆ្នោតនោះគឺគណៈបកសង្គ្រោះជាតិទទួលបាន2អាសនៈនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អាសនៈហើយអាសនៈសភាដែលនៅសល់ចំនួន11កៅអីរបស់គណៈបកសង្គ្រោះជាតិនោះគឺគណៈបកប្រជាជនកម្ពុជាប្រមូលយកទាំងអស់បន្ទាប់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរឈប់ក្របដិសេធមិនទទួលយកបណ្ឌិតឡៅមុងហៃថ្កោលទោសអ្នកដែលយកអាសនៈសភាចំនួន55កៅអីរបស់គណៈបក្សសង្គ្រោះជាតិទៅចែកចាយនិងអ្នកដែលទទួលយកនោះថាជាមនុស្សអសីលធម៌និងគ្មានការអៀនខ្មាស់ហើយតាមពិតមើលងាយរំលោភការទុកចិត្តរបស់ប្រជាប្រដ្ឋទៅទៀតគេបោះចោលឲ្យតំណាងរាស្ត្ររបស់គេណាគឺតំណាងរាស្ត្រកុំភ្លេចក្នុងរដ្ឋធម្មនុញ្ញតែស្អីទេជាតំណាងរបស់ប្រជាប្រដ្ឋនៅក្នុងមណ្ឌលផងជាតំណាងប្រជាជាតិទាំងមូលហើយអ្នកទទួលយកអ្នកចែកនឹងទៅទៀតគឺគ្មានវិចារណញ្ញាណខ្លួនឯងទៅធ្វើជាតំណាងរាស្ត្រនឹងធ្វើលើមូលដ្ឋានអីធ្វើខុសនឹងរដ្ឋធម្មនុញ្ញប្រជាប្រដ្ឋណាគេបោះឆ្នោតគេជ្រើសរើសទៅនឹងគឺសម្រាប់អាណត្តិ5ឆ្នាំណាធ្វើលើមូលដ្ឋានច្បាប់ចាស់ដូចេះអាច្បាប់ចាស់នឹងឲ្យអស់អសុពលភាពនឹងសិនទៅបាទតើតួងនឹងការរិះគន់ចំពោះការរំលាយគណៈបកសង្គ្រោះជាតិនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនមានប្រសាសន៍ប្រាប់អាស៊ីសេរីនៅថ្ងៃទី15វិច្ឆិកាថាលោកមិនយកចិត្តទុកដាក់នឹងការរិះគន់ទាំងនោះទេហើយថាបុគ្គលគ្រប់រូបមានសិទ្ធិបង្ហាញការនឹកអាឡោះអាល័យ
អ្វីដែលបានបាត់បង់ចំពោះការបញ្ចេញមតិរិះគន់ឬក៏ចោទប្រកាន់យ៉ាងម៉េចអានឹងជាសិទ្ធិរបស់ម្នាក់ម្នាក់ពីព្រោះធម្មតាមនុស្សម្នាក់ម្នាក់មានទស្សនៈយល់ឃើញខុសៗគ្នាបាទក្រៅពីយកកៅអីសភាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិទៅចាយចាយអស់ហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានសមាជិកភាគច្រើនលើសលប់ជាសមាជិកគណៈបកកាន់អំណាចនោះក៏បានយកកៅអីឬតំណែងគណៈប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងមួយនេះចំនួនជាង 5,000 កៅអីទៅចាយចាយឲ្យគណៈបកដទៃទៀតដែលក្នុងនោះគណៈបកប្រជាជនកម្ពុជាទទួលបានច្រើនជាងគេបំផុតគឺរហូតដល់ 4,548 កៅអីលើសពីនោះតុលាការកំពូលក៏បានហាមថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118រូបមិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំបណ្ឌិតឡៅម៉ុងហៃថាអ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺសាសនៃការរំលាយគណៈបក្សសង្គ្រោះជាតិនោះបានបិទផ្លូវតវ៉ាដែលលោកថាជាការបំពៀបំពៀនលើសិទ្ធិប្តឹងឧទ្ធរណ៍ដោយមានចែងក្នុងច្បាប់ផ្សេងៗទៀតគូការសិទ្ធិមនុស្សត្រូវតែមានឧទ្ធរណ៍ហើយច្បាប់ឯទៀតទៀតដូចជាច្បាប់ព្រំប្រទានយើងច្បាប់រដ្ឋធម្មនុញ្ញនេះមានអត្តោបាទនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិក៏គេមានចែងដែររដ្ឋសភាបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដោយដកសិទ្ធិប្តឹងឧទ្ធរណ៍របស់គណៈបកដែលត្រូវរំលាយបណ្ឌិតឡៅម៉ុងហៃហៅច្បាប់របៀបនេះថាជាច្បាប់បំពានសិទ្ធិមនុស្សដែលមិនត្រូវគោរពតាមឯងធ្វើច្បាប់មែនក៏តែច្បាប់ហ្នឹងសរុបមកជាច្បាប់អយុត្តិធម៌ហើយបើតាមតិសន្និបាតយូរហើយរាប់ថាតវ៉ាហើយច្បាប់ណាអត់យុត្តិធម៌មិនមែនជាច្បាប់ទេហើយណាម៉ាទីនលូសេគីងក៏ថាដែលអត់ត្រូវដែលគ្រប់អនុវត្តអាច្បាប់អយុត្តិធម៌ហ្នឹងទេចំពោះការពន្យាពេលមិនជំនុំជម្រះក្តីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារហូតដល់ជាង4ឆ្នាំនេះបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាជាការរំលោភសិទ្ធិបុគ្គលក្នុងការទទួលបានការជំនុំជម្រះឆាប់រហ័សលោកថាសង្គមនីតិរដ្ឋដែលយកច្បាប់ជាធំគេសុកចិត្តដោះលែងមនុស្ស100នាក់ប៉ុន្តែមិនអោយចាប់ច្រឡំមនុស្សម្នាក់ទេរឿងកម្មសុខានេះគោលសេរីភាពគាត់វិញទៅអានេះគោលការណ៍ច្បាប់ព្រំប្រទានមួយគឺគេថាគេឲ្យឃុំដល់3ខែយើងយល់អត់ដឹងមកយើងមានលទ្ធភាពទាំងអស់មានមធ្យោបាយទាំងអស់ដើម្បីរកផោះតាដើម្បីឲ្យដែរជំនុំជម្រះក្តីរកការពិតឲ្យឃើញមកព្រោះបើយើងអសមត្ថភាពដោះលែងគាត់វិញទៅអានឹងចឹងថាសង្គមមួយសុខចិត្តឲ្យមនុស្សដែរ100នាក់ដែររួចខ្លួនចុះបាទកុំឲ្យតែដាក់ទោសខុសអល់មនុស្សម្នាក់ណាបើយើងតែមានវប្បធម៌បែបអញ្ចឹងគឺត្រូវតែដោះលែងទោះជាយ៉ាងណាក៏ដោយចុះបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាដើម្បីដោះស្រាយវិបត្តិនយោបាយនៅពេលនេះគណៈបកកាន់អំណាចគួរតែបើកលំហប្រជាធិបតេយ្យនិងបង្កលក្ខណៈឲ្យគ្រប់គណៈបកនយោបាយទាំងអស់ទោះគណៈបកណាមាននានាការនយោបាយជាមួយគណៈបកសង្គ្រោះជាតិក៏ដោយចុះក៏គួរអនុញ្ញាតឲ្យពួកគេចុះឈ្មោះចូលរួមបោះឆ្នោតនៅពេលខាងមុខឲ្យទាន់ពេលវេលាដែររបស់យើងចាប់ពាទៅគឺអាចទៅដល់អាគីដល់គេរៀបចំមិនទាន់បាទចាអានោះក៏ខុសនឹងស្មារតីកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសហើយវិភាគសមហេតុផលផងមិនបាច់ចាំដល់ស្មារតីនោះទេបាទអ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាបណ្ឌិតឡៅមង្ហៃបន្តថាគណៈបកកាន់អំណាចមិនអាចសម្លាប់ស្មារតីនិងប្រលឹងរបស់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេពីព្រោះអំពើរំលាយគណៈបកនេះហើយយកអសនៈសភានិងកៅអីក្រុមប្រឹក្សាឃុំសង្កាត់របស់ពួកគេដែលពលរដ្ឋបោះឆ្នោតឲ្យស្របច្បាប់នោះគឺជាទង្វើដ៏អយុត្តិធម៌មួយដែលម្ចាស់ឆ្នោតមិនអាចទទួលយកបាននិងមិនអាចបំភ្លេចបានខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងកញ្ញាជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងចាតែតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីនេះចាគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងចាការគ្រប់គ្រងរបស់លោកនាងនេះហើយគឺធ្វើឲ្យពួកយើងខ្ញុំនេះគឺកាន់តែមានទឹកចិត្តថែមទៀតចានៅក្នុងការស្វែងរកព័ត៌មាននិងផ្ដល់ព័ត៌មានជូនលោកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំស្វាហាប់និងមោះមុតនៅក្នុងការផ្ដល់ព័ត៌មានឲ្យលោកអ្នកនាងចាយើងខ្ញុំសូមអរគុណទុកជាមុនចាហើយក៏សូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញឲ្យការផ្សាយរបស់យើងនេះគឺកាន់តែជោគជ័យថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកចាការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook និង YouTube នេះចាទៅកាន់មិត្តភ័ក្ដិរបស់លោកអ្នកនាងចាដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណអ
ាលោកនៃនាងជាទីមេត្រីសេចក្តីរាយការណ៍តកតងទៅនឹងការត្រៀមខ្លួនរបស់បេក្ខជនដែលចូលរួមការបោះឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2022ខាងមុខវិញចក្រណបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថា GDP ដែលបានបង្កើតឡើងដោយអតីតមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រមបញ្ញវន្តនោះទទួលបានអាសនៈក្រុមប្រឹក្សាចំនួន3ឃុំនៅទូទាំងប្រទេសនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017ចក្រក្នុងចំណោម3ឃុំនោះគឺមានមួយឃុំស្ថិតនៅក្នុងខេត្តរតនគិរីគឺឃុំប៉ាតេដែលជាតំបន់សម្បូរទៅដោយជនជាតិដើមភាគតិចរស់នៅតើក្រុមប្រឹក្សាឃុំសង្កាត់នៃឃុំប៉ាតេរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសម្រេចសមិទ្ធផលអ្វីខ្លះហើយពួកគាត់ត្រៀមខ្លួនយ៉ាងដូចម្តេចដែរសម្រាប់ការបោះឆ្នោតនៅក្នុងឆ្នាំ2022ខាងមុខចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមួងណារ៉េតអំពីរឿងនេះឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីមានអាសនៈក្រុមប្រឹក្សាឃុំចំនួន5នៅក្នុងនោះ3អាសនៈគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជានិង2អាសនៈទៀតគ្រប់គ្រងដោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាជនកម្ពុជាទទួលបានតំណែងជាមេឃុំជំទប់ទី1និងសមាជិកក្រុមប្រឹក្សាម្នាក់រីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញគណៈបកនេះកាន់ការងារជាជំទប់ទី2និងសមាជិកក្រុមប្រឹក្សាម្នាក់ជំទប់ទី2ខុមប៉ាតេគូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកខ្លានភួនឲ្យវិទ្យុអាស៊ីសេរីដឹងថារយៈពេល4ឆ្នាំមកនេះឃុំរបស់លោកសម្រាប់បានសមិទ្ធផលជាច្រើនដូចជាការគៀកករដ្ឋាភិការដើម្បីជួសជុលនិងកសាងផ្លូវលំនៅក្នុងឃុំការដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការការសម្របសម្រួលឲ្យប្រជាពលរដ្ឋទទួលបានកម្ចីការវាស់វែងទទួលស្គាល់ដីធ្លីដែលប្រជាពលរដ្ឋកាន់កាប់និងការផ្តល់សេវាសាធារណៈដទៃទៀតលោកបញ្ជាក់ថាសមិទ្ធផលទាំងនេះកើតចេញពីកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំទាំងពីរគណៈបកពីព្រោះលោកថារាល់សេចក្តីសម្រេចចិត្តនៅក្នុងឃុំសុទ្ធតែធ្វើឡើងដោយការពិគ្រោះយោបល់គ្នាយើងបានប្រឹងប្រែងទាំងពីរគណៈបកយើងបានចុះផ្ទាល់គ្រប់អត្តមានបញ្ហាក្នុងសហគមន៍ហើយយើងក៏បានជួយបំពេញសេវាសាធារណៈក្នុងសាលាឃុំអីក្នុងនាមជាជំទប់ទី2យើងបានជួយការងារច្រើនទៅលើការបំពេញបែបបទឯកសារជាមួយស្មានឬជាមួយការឃុំខុមប៉ាតេមានភូមិចំនួន4និងមានពលរដ្ឋសរុបជិត800គ្រួសារដែលស្មើនឹងជិត3000នាក់ប្រជាពលរដ្ឋភាគច្រើនគឺជាជនជាតិដើមភាគតិចរាយដែលប្រកបមុខរបរធ្វើស្រែចម្ការដាំដំឡូងមីនិងស្វាយចន្ទីជាដើមពលរដ្ឋម្នាក់នៅខុមប៉ាតេលោកវិរៈសង្កេតឃើញថានៅក្នុងអាណត្តិទី4នេះខុមរបស់លោកមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅពេលដែលមានវត្តមានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកថ្លែងទៀតថាក្រុមប្រឹក្សាឃុំទាំងពីរគណៈបកហាក់ដូចជាយកចិត្តទុកដាក់នៅក្នុងការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាធំលោកបញ្ជាក់ថាភាពខុសគ្នារវាងភាគីទាំងពីរគឺខាងគណៈបកប្រជាជនកម្ពុជាមានធនធានច្រើនទាំងលុយកាក់និងធនធានមនុស្សស្របពេលដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានធនធានតិចជាងក៏ប៉ុន្តែពួកគេស្គាល់ទុកកង្វល់នឹងទទួលយកមតិយោបល់របស់ប្រជាពលរដ្ឋច្រើនជាងព្រះជាតិអនុម័ននៅនេះអនុម័ននេះអត់ជឿជាងមុនហើយស្វាគមន៍សង្គមមើលទៅស្ដៅជាងមុនព្រោះអនុម័នមុនដូចអត់មានអាប់ទៅទេព្រោះសម័យនេះមានបច្ចេកទេសទាំងនេះគណៈបកទីធ្វើការសង្គមសង្កាត់ទេណាចុងប្រកបផ្ទាល់ប្រើទាំងអស់គ្នាណាតើតោងតំណែងការបំពេញមុខងារជាមន្ត្រីមូលដ្ឋានបម្រើប្រយោជន៍ប្រជាពលរដ្ឋនេះជំទប់ទី2ខុមប៉ាតេលោកខ្លានភួនបញ្ជាក់ថាខាងលោកនឹងមន្ត្រីកូតាគណៈបកប្រជាជនកម្ពុជាសហការគ្នាយ៉ាងពេញលេញដោយមិនមានភាពល្អកកអ្វីនោះទេក៏ប៉ុន្តែចំណុចមួយដែលលោកមិនពេញចិត្តនោះគឺតាក់ទងនឹងសេរីភាពខាងនយោបាយលោកខ្លានភួនអះអាងថាមេឃុំនិងក្រុមប្រឹក្សាខាងគណៈបកប្រជាជនកម្ពុជាព្រមទាំងប៉ូលីសប៉ោះច្រើនតែសួរនាំពួកលោកនឹងតាមឃ្លាំមើលនៅពេលដែលថ្នាក់ដឹកនាំឬក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានចុះមកឃុំប៉ាតេម្ដងក្នុងនាមខ្ញុំផ្ទាល់ជាជំទប់ទី2និងជាមន្ត្រី GDP ក្នុងឃុំតេក៏មិនសប្បាយចិត្តចំពោះទៅធ្វើដែលគេធ្វើចង់ដឹងចង់ឮដោយសារក្នុងនាមជាគណៈបកនីមួយៗចង់ជួបផ្ទាល់សកម្មជនរបស់ខ្លួនគឺគេជាជ្រែកគេចង់ដឹងចង់ឮគេតាមដានតាមអីចឹងអានោះបញ្ហានេះឆ្លើយតបនឹងរឿងនេះមេឃុំប៉ាតេលោកឆាយធីថ្លែងថាការសួរនាំកន្លងមកនោះគឺដោយសារខាងក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនបានជូនដំណឹងមកអាជ្ញាធរឃុំជាមុនលោកអះអាងថានេះគឺជាការអនុវត្តទូទៅដែលលោកថាសូម្បីតែក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះមកធ្វើសកម្មភាពនៅមូលដ្ឋានក៏ត្រូវតែជូនដំណឹងមកខាងអាជ្ញាធរឃុំជាមុនដែរតើតោងនឹងការគ្រប់គ្រងរដ្ឋបាលឃុំវិញលោកឆាយធីទទួលស្គាល់ថាសមិទ្ធផលដែលខាងឃុំសម្រេចបានក៏មានការចូលរួមចំណែកពីក្រុមប្រឹក្សាកូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែរយើងប្រឹងប្រែងបម្រើជូនប្រជាពលរដ្ឋក្នុងនោះក៏មានគណៈបកមូលដ្ឋានដូចគ្នាដែលមានតួនាទីជាក្រុមប្រឹក្សាឃុំជំទប់ឃុំហើយក៏ជួយចូលរួមសហការផងដែរបាទអានោះជាការខិតខំរបស់យើងក្នុងនាមរដ្ឋបាលឃុំបាទ
ជំវិញកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំមកពីគណៈបកផ្សេងគ្នានេះមន្ត្រីអង្គការសង្គមស៊ីវិលគូបញ្ជាក់ថានេះគឺជាចំណុចគន្លឹះនៃការអភិវឌ្ឍនៅក្នុងមូលដ្ឋានអ្នកសម្របសម្រួលផ្នែកអង្គហេតុនៃអង្គការឃុំហ្វ្រែលោកកនសវាងមានប្រសាសន៍ថាការដឹកនាំនៅឃុំប៉ាតេនេះអាចផ្ដល់ជាគំរូល្អមួយដល់គណៈបកនយោបាយលោកថាករណីនេះបង្ហាញថាការដឹកនាំនៅមូលដ្ឋានត្រូវការសម្លេងពហុបកការយោគយល់គ្នានិងការផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកលោកថាមេរៀនសំខាន់មួយទៀតនោះគឺការដាក់បេក្ខជនដែលមានសក្តានុពលនិងជួយជំរុញដំណើរការអភិវឌ្ឍមូលដ្ឋានកាន់តែឆាប់រហ័សនៅក្នុងឃុំបាត់ទេហ្នឹងអ្វីដែលខ្ញុំមើលឃើញថែមទៀតគឺថាលោកឆៃទីហ្នឹងក៏គាត់មិនមែនជាអ្នកដែលចេញមកអំពីកងកម្លាំងប្រដាប់អាវុធទេគឺជាសមាជិកចេញមកពីអង្គការសង្គមស៊ីវិលគាត់ធ្លាប់ធ្វើការងារតស៊ូមន្តីការងារខាងផ្នែកច្បាប់ហើយក្រុមប្រឹក្សាផ្សេងមួយទៀតមកពីខាង GDP ក៏ជាយុវជនក៏ជាអ្នកដែលរៀនសូត្រដែរអញ្ចឹងចំណុចនេះហើយដែលជាគំរូមួយដែលគួរតែពិនិត្យនិងពិចារណាបាទសម្រាប់ការដាក់បេក្ខភាពនេះមេឃុំប៉ាតេកូតាគណៈបកប្រជាជនកម្ពុជាលោកឆៃធីគឺជាអតីតអ្នកការពារសិទ្ធិមនុស្សដែលធ្លាប់កាន់តួនាទីជាអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តរតនគិរីរាយជំទប់ទី2កូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកក្លានភួនវិញលោកគឺជាជនជាតិដើមភាគតិចចារាយនៅឃុំប៉ាតេនេះលោកមានអាយុ32ឆ្នាំនិងជាយុវជនដែលសកម្មនៅក្នុងកិច្ចការសហគមន៍ជាអ្នកការពារសិទ្ធិជនជាតិដើមភាគតិចនិងជាគ្រូបង្រៀនតាមសហគមន៍ដោយឡែកក្រុមប្រឹក្សាឃុំ3អ្នកផ្សេងទៀតពួកគាត់ក៏សុទ្ធសឹងតែជាជនជាតិដើមភាគតិចចារាយនៅក្នុងឃុំប៉ាតេនេះដូចគ្នាជំទប់ទី2ឃុំប៉ាតេលោកក្លានភួនឲ្យដឹងថាលោកបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឈរឈ្មោះជាបេក្ខជនមេឃុំប៉ាតេសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខលោកមើលឃើញថាឃុំប៉ាតេនៅមានបញ្ហាចោតមួយចំនួនទៀតដែលមិនទាន់ដោះស្រាយបានគឺពលរដ្ឋខ្វះបច្ចេកទេសនៅក្នុងការដាំដុះនិងខ្វះប្រព័ន្ធធារាសាស្ត្រលោកបញ្ជាក់ថាបើគណៈបកប្រជាធិបតេយ្យមូលដ្ឋានឈ្នះឆ្នោតដឹកនាំឃុំប៉ាតេលោកនឹងស្វែងរកអ្នកបច្ចេកទេសកសិកម្មឲ្យមកជួយបណ្ដុះបណ្ដាលប្រជាពលរដ្ឋនៅក្នុងសហគមន៍ដើម្បីកែប្រែរបៀបធ្វើកសិកម្មរបស់ពួកគាត់ទន្ទឹមគ្នានេះលោកក៏បដិញ្ញាបើកលំហសេរីភាពខាងនយោបាយដល់ពលរដ្ឋនៅក្នុងសហគមន៍ឲ្យបានពេញលេញផងដែរខ្ញុំបាទមុងណារ៉េត With you Asis Saray ប្រធានី Washingtonចូលនាងជាទីមេត្រីចាន់លោកនាងក៏អាចស្ដាប់ការផ្សាយរបស់ VTV Asia សេរីចាន់ដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈ VTV រលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈ VTV រលកធាតុអាកាសខ្លីចាក់9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងជាទីមិត្តរីចាអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2900អ្នកហើយក្រោយដែលមានអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់នៅថ្ងៃនេះហើយក្នុងនោះមាន3អ្នកគឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន41អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test នោះទេចាប់គិតត្រឹមព្រឹកថ្ងៃទី21ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត120,000នាក់ហើយក្នុងនោះមានអ្នកជាសះស្បើយជាង110,000នាក់ចាំលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាក្រៅពីតាមដានកម្មវិធីផ្សាយរបស់ VTV Asia សេរីចាតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកនាងក៏អាចតាមដានការផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់ VTV Asia សេរីបានតាមរយៈអាសយដ្ឋាន instagram.com/rfa ខ្មែរចាំ VTV Asia សេរីខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់លោកអ្នកនាងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបចាំដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់យើងនេះបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងទៅតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកនាង
ចាលោកអ្នកនាងជាទីមេត្រីចាចំពោះលោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅយុគនេះចាក្រៅពីតាមដានការផ្សាយរបស់យើងចាតាមបណ្ដាញសង្គម Facebook YouTube Facebook នេះចាលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរយៈវិទ្យុរលកធាតុអាកាសខ្លីដែរចាលោកអ្នកនាងអាចស្ដាប់បានតាមរយៈកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងជាទីមិត្តរីចាកការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅយប់នេះចាចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីចាសូមជូនពរដល់លោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខចាចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចានាងខ្ញុំសូមអរគុណនិងសូមជម្រាបលា